បាទទស្សនីជនជាទីមេត្រីបាទទស្សនាការប្រកួតជាបន្តបាទគឺកូនខ្មែរបាទកូនថៃបាទបង្គោលក្រមនំកៅដាបង្គោលខៀវបាទផែនសសុធម្មតបាទជាកីឡាករកូនថៃបាទប្រកួតក្នុងប្រភេទទម្ងន់63គីឡូក្រាមកន្លះបាទអញ្ញាកណ្ដាលនៅលើរិញបាទគឺលោកអិនខេមរិនបាទបាត់ពិសោធន៍ប្រកួតបាទបន្ទុបីជាបាទខុសគ្នាបន្តិចមែនបាទប៉ុន្តែគីឡូប៉ុនគ្នាបាទអាចចាប់បៃគ្នាបានបាទប្រកួតបាន100ដងជើងបាទសម្រាប់បង្គោលក្រមនំកៅដាតែខាងបង្គោលខៀវបាទជើង80ដងបាទតែស្ដាំរបស់បង្គោលខៀវបាទកីឡាករបាទផែនសសុធម្មតឬក៏យើងអាចហៅគាត់បាទគឺខ្លីខ្លីថាផែនយោជើងឆ្វេងបន្តិចបាទសម្រាប់កីឡាករបង្គោលខៀវມັນធ្លាប់មានវត្តមានបាទមកប្រកួតនៅរិច្ចប្រដាល់ CNC ទេបាទសម្រាប់ខេត្តសសុធម្មតនេះលើកទី1បាទឡើងរិច្ចប្រដាល់កោជុល CNC រិស្សីកៅបាទតែនំកៅដាបាទគាត់វាយនៅលើរិច្ចបាទ CNC នេះច្រើនមកហើយបាទនិយាយទៅរិច្ចប្រដាល់ CBS បាទនំកៅដាឡើងច្រើនបាទធាក់ស្ដាំរបស់ផេតសសុធម្មតដឹកទី1របស់កីឡាករទាំងពីរបាទគឺមនៀនសម្រុកគ្រាខ្លាំងពេកទេបាទលក្ខណៈហៅថាសៀបសុងបច្ចេកទេសសៀបសុងសមត្ថភាពបាទក៏ដូចជាចង់ដឹងថាតើគូប្រកួតរបស់ខ្លួនបាទរឹងទន់ឬក៏ជ្រាយបាទឬក៏មានក្បាច់ពិសេសណាមួយបាទងាយស្រួលនឹងទប់ទល់បាទនៅទឹកក្រោយក្រោយទៀតបាទយ៉ាងណាក៏ដុំកៅដាបាទព្យាយាមដើរចូលបាទទាត់ស្ដាំទៅលើដងខ្លួនកីឡាករផេតផេតទាត់ឆ្វេងសងវិញបាទតស្ដាំវៃស្ដាំរបស់ដុំកែវដាផែតថយបន្តិចតតជួយវៃជង្គង់ស្ដាំវិញបាទរបស់ផែតកែវដាចាក់គ្រឹបជក់បោះជង្គង់ស្ដាំជង្គង់ស្ដាំសងរបស់ផែតសសុធម្មតកែងរបស់ដុំកែវដាបាទគ្រាគ្នាជាប់នឹងកលៀតរិញអាញាកណ្ដាលមិនទាន់បបៃទេបាទឃើញថាកីឡាករទៅពីនឹងមានកាយវិការបាទមានចន្លោះក្នុងការវៃចេញទើបឲ្យប្រកួតបន្តបាទចារាក៏ពេលនេះបាទបបៃបាទពីលោកអាញាកណ្ដាលអឹងកាមេរ៉ុនបាទដុំកៅដាដើរចូលបាទតាត់ឈឿនបៃស្ដាំរបស់ដុំកៅដាហេតសសុធម្មតបាទគេចខ្លួនបន្តិចសិនបាទមើលទៅគេថាការបំលាស់ទីបាទរបស់បង្គោលខៀវបាទគឺរហ័សល្អបាទតាត់ស្ដាំរបស់ផែតចប់ទឹកបាទរួមជាមួយចៅក្រមទាំង5រូបបាទកំពុងដាក់បន្ទុកយ៉ាងសក្កិតបាទពីទឹកទី1រហូតដល់ចប់ការប្រកួតបាទវៃស្ដាំលោមែនទេរបស់ដុំកៅដាបាទខាងផែតសសុធម្មតថយបាទថយលក្ខណៈបាទគឺបែង7ពេកវៃស្ដាំទៀតចិត្តដួលហើយអញ្ញាកដាលបាទអត់ទៅបបៃទេវៃបន្តទៀតបាទដុំកៅដាចូលពីដៃមិញមិញនេះបាទសងស្ថានភាពបាទឈរមិនត្រង់ខ្លួនបាទជាឱកាសបាទរបស់ដុំកៅដាក្នុងកាប់វៃផ្ដាច់ក្នុងទឹកពីរនេះព្រោះថាសល់2នាទីទៀតមកដៃជួយនៅស្ដាំបោះជង្គង់ថែមរបស់ដុំកៅដាជួយណែមអាញាកដាលោកអិនខែមរិនមកបែកវៃបន្តប្រកួតបន្តបាទថយតាំងគុំបាទសម្រាប់ផែតសសុធម្មតទាត់ឆ្វេងដុំកៅដាចាប់ជើងបាទទាត់ជើងជាប់ជង្គង់ទាត់ជើងអាញាកដាលបំបែកបាទដល់ទឹក3ឬក៏អត់ទេបាទផែតបាទចូលក្តាប់ដៃច្រើនណាស់បាទធ្ងន់ធ្ងន់ទៀតបាទពីដុំកៅដាមិញមិញបាទកំពុងតែរកចន្លោះបាទក្នុងការសូកក្តាប់ដៃទៀតហើយបាទសម្រាប់ដុំកែវដាវៃស្ដាំបាទគេថាតម្រង់បាទមុនវៃតម្រង់សិនចាប់ជើងជាប់ទាត់ជើងក្រោមទួលហេតសោសុធម្មតបងប្អូនគឺកំពុងតែក្រោមឈរបាទគេថាចាប់អត់មើលថាតើសន្លប់ទឹកទី2នេះឬក៏យ៉ាងណាបាទលែងគួយឲ្យបាទបងប្អូនគួរស្នាផ្ទាល់បាទពីច្រើនគឺគាត់ឈរអុយអូយបាទលោតទាត់បាទជើងសម្រាប់កីឡាករបង្គោលខៀវអេតសសុធម្មតតែដុំកែវដាថយផុតអាលីនកែវដាដល់ចូលវៃស្លាមផេតកិច្ចដែរបាទវៃស្លាមរបស់ដុំកែវដាទាត់ស្ដាំរបស់ដុំកែវដា
ផែនមើលទៅដល់ខ្លួនបាទលមុនលមុនទុនលមើយអស់ហើយបាទគាត់ត្រូវច្រើនបាទដើមទឹកទី2តតស្ដាំផែនទៀតរបស់ដុំកៅដាផែនថយផុតបាទតតស្វេរបស់ផែនដុំកៅដាដល់ចូលបីស្ដាំកៃត្រង់នេះដួលទៅហើយបាទសម្រាប់ផែនសសុថាម៉ាត់អញ្ញាកដាលបាទគឺបញ្ឈប់ត្រឹមនេះបាទអូនអើយមើលបងតាសង្ហាទេអាយុក៏តែលើសាអាប្រិមត្តនេះកជនឥឡូវគឺមកអាកំពុងតែញញឹមញញែមដាក់គេហ្នឹងតន់ដឹងទេនេះទូណៅបាត់ដៃពេញត្រេកតាមភាសានេះដបងគេបងអស់ដឹងក្រៅភាយតាមតែអត់តបអានវាយទេតែចុងក្រោយតាមទៅផឹងបាទលើកនេះទៅមកវិញភាសាទៀតសបាមកដៃវិញដែរបាទឥឡូវតាត់ឲ្យឆ្វេងទៅចាប់ជើងបានតត់ខាងក្រៅមួយទៀតត្រង់នេះគឺចាប់ជើងបានតាមទៅទៀតផឹងអូយបាទកុំធៀបតែម្ដងដាក់បែមុខមកគឺចំហៀងហ្នឹងពេញតែម្ដងព្រោះថាគាត់អត់តន់តឹងអាពីក្បាច់របស់ដុំកៅដាដុំកៅដាគឺក្លាគប់ឲ្យដល់វាយដៃបាទចង់លេបដួលគូប្រកួតរបស់ខ្លួនឲ្យសន្លប់នៅក្នុងទឹកទី2ដូច្នេះជ័យជំនះបានទៅលើកីឡាករបង្គោលក្រហមដូ